ឥឡូវវីដេអូនេះខ្ញុំមានplugin មួយត្រូវចាំបង្ហាញបងប្អូនអ្នកនេះដែល plugin នេះគឺសម្រាប់ដាក់chat manager ចូលទៅក្នុង WordPress ណាបងប្អូនអ្នកនេះអូខេឥឡូវគុំឲ្យចំណាយពេលយូរពេកណាវីដេអូមួយមួយចំណាយពេលយូរដែរឥឡូវវីដេអូមួយនេះពេកជាខ្លីទៅណាដោយសារតែខ្ញុំមាន file វាស្រាប់អញ្ចឹងទី1បងប្អូនអ្នកនេះគឺចូលមកកន្លែងគ្រប់គ្រងរបស់team WordPress មកណាមកកន្លែងប្រាប់បញ្ជីរបស់ WordPress ណាដែល admin ហ្នឹងអូខេបន្តមកគឺคลิกពាក្យថា plugin ណាបន្ទាប់ពីคลิกនៅកន្លែងពាក្យថា plugin ហើយអញ្ចឹងបងប្អូនអ្នកគ្នាគឺយើងយកពាក្យថា plugin មក add menu បន្ទាប់ពីคลิกពាក្យហ្នឹងហើយព្រឹកពាក្យ upload plugin មកហើយបន្ទាប់មកនឹងឃើញទាំងបែបនេះហើយចុចពាក្យថា browser ដើម្បី select your file យកទៅដំឡើងវាអញ្ចឹងនេះគឺជា Facebook manager ណាអូខេឥឡូវធ្វើការ install វាចូលអូខេឥឡូវធ្វើការ activate វាអូខេឥឡូវបន្ទាប់ពីចុចពាក្យថា activate ហើយឥឡូវយើងចូលមករកន្លែង chat manager ណានេះបងប្អូនអ្នកគ្នាឥឡូវ chat manager អញ្ចឹងខ្ញុំចុចពាក្យលើ chat manager ទៅមកអូខេឥឡូវចូលមកគឺចូលមកហើយឥឡូវវានេះ display all page អូខេខ្ញុំចុចថា display all page ណាហើយបន្ទាប់មកអានេះពាក្យថា mobileជាមួយនឹងទូរស័ព្ទហើយនឹងជាមួយនឹងកុំព្យូទ័រអញ្ចឹងយើងចង់ឲ្យឃើញនៅជាមួយកុំព្យូទ័រក៏បានជាមួយទូរស័ព្ទក៏បានអានេះអូខេអត់បញ្ហាទេនេះអត់បញ្ហាទេនេះក៏បញ្ហាដែរអូខេអញ្ចឹងសម្រាប់ page ណានេះគឺ page chat manager សម្រាប់ page អញ្ចឹងខ្ញុំចូលទៅយកក្នុង page ខ្ញុំគេ ID pageអូខេឡើងចូលទៅក្នុង website ខ្ញុំក៏បានដែរ website ខ្ញុំមាន ID page ស្រាប់អូខេឥឡូវខ្ញុំទៅផាសវាចូលណាអូខេឥឡូវចូលហើយហើយខ្ញុំចុចពីតា sale ណាអូខេបន្ទាប់ពី save ខ្ញុំចុច demo វាមើលអូខេចាំមានតិចណាបងប្អូនអូខេនេះឃើញណាបងប្អូនគឺ chat manager ឥឡូវយើងចាំមើលវាមើលវាបង្ហាញអត់អូខេឥឡូវវាបានណានេះគឺជា channel ខ្មែរ file របស់ខ្ញុំហើយនេះគឺជា page line របស់ខ្ញុំហើយបើខ្ញុំ chat ឥឡូវខ្ញុំចុចខ្ញុំ chat នេះឬ chat តែខ្លួនឯងអូខេអញ្ចឹងមកពេល chat បងប្អូនខ្ញុំអាចនេះទៅខ្ញុំសារ chat ខ្លួនឯងមួយមើលអូខេ set ក៏ពេលប្រាប់ឲ្យផ្ញើទៅ order បាត់ហើយແລ້ວទៅទាញមកអញ្ចឹងវាវាបាត់ណាបងប្អូនដូចគ្នាអញ្ចឹងមកពេល refresh វាមើល refresh វាមកវិញអូខេឥឡូវវាមកវិញណាបងប្អូនគ្នាវាទាញនៅក្នុងទូរស័ព្ទអញ្ចឹងគេបងប្អូនវាមានសញ្ញាខ្វែងទីនេះមួយវាមានសញ្ញាខ្វែងមួយអញ្ចឹងវាល្អដែរណាសម្រាប់បងប្អូនគ្នាពេលចង់ធ្នាក់តំណងអីប៉ុណ្ណឹងធ្នាក់តំណងដល់បសិនជាលក់អីប៉ុណ្ណឹងតាម online អីប៉ុណ្ណានៅមានអានឹងមួយល្អចង់ស្នាក់សួរវិញឆាប់ផ្ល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 ាប់ទៅមកអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងដល់បងប្អូនអ្នកគ្នាជួបជាមួយនឹងខ្ញុំវគ្គបង្ហាញឲ្យអីផ្លែផ្លែទៀតជាមួយនឹងការដំឡើង thin plugin ឬក៏ template ហើយនឹង script PHP ហើយថា script ពីនឹង PHP ហើយមានមួយទៀតស្អីគេទេមួយទៀតផ្លេចបាត់ហើយអញ្ចឹងប៉ុណ្ណឹងសិនណាបងប្អូនអ្នកគ្នានឹងមានវីដេអូជាច្រើនសម្រាប់បង្ហាញបងប្អូនទៀត